សួរហើយក៏សួស្តីបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី12ខែ12ហ្នឹងមកគិតពីអាយុកាលដែលកណ្ដូបខ្ញុំនិយាយពមកគឺអាយុ17ថ្ងៃហើយបងប្អូនយើងតែផ្ដើមញយ17ថ្ងៃនេះឡើងតោងតោងស្បៃហ៎វាមកលេងពលឺថ្ងៃហ៎បងប្អូនគេស៊ីហើយបន្ទាប់គេស៊ីខ្ញុំដាំស្មៅតែអត់ទាន់ដោះគេដោះនៅខ្លីៗតំបានមកចាអានពីផាពីស៊ីស្លឹកចេកហ្នឹងឯងខ្ញុំកាត់ស្លឹកចេកដាក់ឲ្យស៊ីហើយនឹងបាយចំណីកូនមន់មកបន្តិចទៅវាអត់ទាំងចង់ស៊ីផងចំណីកូនមន់ចាំមើលមួយថ្ងៃពីរទៀតខ្ញុំរៀបចំការងារហើយខ្ញុំទៅរកមួយថ្ងៃពីរទិញកន្ទក់កន្ទក់ពោតអានេះគេគេទៅញាស់ទៀតហ៎បងប្អូនណែผมនៅតាមគៀនគៀននេះចឹងរោងទី1ហើយមិញអស់ផឹកមិញខ្ញុំភ្ជួរអាដីនោះហើយហ្នឹងអញ្ចឹងមួយថ្ងៃពីរទៀតឲ្យអបុលរុញឲ្យស្មើដើម្បីត្រៀមរៀបចំទ្រុងឲ្យពួកវាអានេះមើលបងប្អូនមើលខាងក្នុងម្ដងអូយោតាមបានប្រអប់វិញញោះច្រើនបាទនោះអីឆ្លៀតរកស្រាទៀតអានេះខាងនេះគេកំពុងអាស៊ីអាញាស់ពីព្រឹកលោតទៅម្សាទៅអាទៅញាស់នេះសសទៅពេលអាញាស់បាន3 4ថ្ងៃរៀងខ្មៅខ្មៅនេះគេញាស់បន្តបន្ទាប់មកទៀតហើយខ្ញុំដាក់តង់តាមពិតត្រូវធ្វើដបូលតែខ្ញុំគិតតែខែក្តៅវាអត់មានភ្លៀងទេតែជុះប្រហែលថ្ងៃអាលឹមមកខ្ញុំក៏ប្រក់អាតង់សិនទៅក៏ថតវារត់អស់វាលេស៊ីបាត់មកច្រើនណាស់នេះតោងអីនៅនេះតិចទៀតកាន់តែច្រើនទៅច្រើនទៅពងខ្ញុំដាក់1គីឡូបងប្អូនពង1គីឡូថែមស្បៃ2គុណ2មួយហើយនឹងស្មៅ100កង់40ម៉ឺនចាំមើលទិញហើយខ្ញុំរៀបចំដាក់មកមួយមុងទៀតអានេះខ្ញុំធ្វើអស់80រៀលខ្ញុំធ្វើតាំងឆ្នាំទៅណាតែរៀបអត់តាន់ក៏ដល់ថ្ងៃឡើងទៅវិញទៅចឹងមកក៏ដាក់វាវិញទៅចឹងអាយុកាល17ថ្ងៃហើយដែលកដោបងប្អូនឃើញហ្នឹងហើយចឹងចាំមើលក៏ដល់ថ្ងៃដែលខ្ញុំចាប់វាប្រហែលថ្ងៃ for ថា45ថ្ងៃប៉ុន្តែឥឡូវដកអស់17ថ្ងៃហើយទាំងសល់ប្រហែលចាំមើលបងប្អូនចាំមើលងោះនេះទាំងងោះជំរាបលាប៉ុណ្្នឹងសិនបងប្អូន។